កងកម្លាំងរីវហាត់បានធ្វើការចាប់ខកខ្លួនស្ត្រីម្នាក់និងបរិមម្នាក់ទៀតពាក់ព័ន្ធទៅនឹងរឿងប្រាឈ្មោះអ្នកធំធ្វើព្យុះផ្គរដកតំណែងអភិបាលក្រុងប៉ោយប៉ែតកម្លាំងកងរាជអាវុធហត្ថខេត្តបន្ទាយមានជ័យកាលពីថ្ងៃទី26ខែមករាឆ្នាំ2015ម្សិលមិញបានខកខ្លួនស្ត្រីម្នាក់និងបរិមម្នាក់ពីបទថាបានប្រើប្រាស់ឈ្មោះថ្នាក់ដឹកនាំស្ថាប័នជាតិបំផុសបំផុលពីរឿងផ្លាស់ប្ដូរដកហូតតំណែងលោកងៅមេងជ្រួនដែលជាអភិបាលក្រុងប៉ោយប៉ែតស្ត្រីរូបនោះត្រូវបានគេស្គាល់ឈ្មោះថាចៃបារាំងចំណែកឯបរិមម្នាក់ដែលត្រូវបានខកខ្លួនដែរនោះមានឈ្មោះអោកសុផានដែលគេដឹងថាគឺជាអតីតប្រធានសមាគមអភិវឌ្ឍកសិកម្មជាតិនៅភូមិបាលីឡៃបាននៅសង្កាត់និងក្រុងប៉ោយប៉ែតបើយោងតាមសេចក្តីរាយការណ៍បានឲ្យដឹងថាស្ត្រីរូបនោះបានដើរបំផុសបំផុលប្រជាពលរដ្ឋដោយថាខ្លួនគឺជាជំទាវនិងបានប្រើប្រាស់ឈ្មោះថ្នាក់ដឹកនាំនៅក្នុងស្ថាប័នជាតិថាគេនឹងដកលោកងៅមេងជ្រួនរួចក៏ឡើងដំឡើងឲ្យឈ្មោះអោកសុផានដាក់ខាងលើឲ្យទៅកាន់ជាអភិបាលក្រុងប៉ោយប៉ែតជំនួសដោយបានលើកឡើងថាគ្រានោះនឹងមានរៀបចំពិធីជប់លៀងអបអរសាទរនៅឯភោជនីយដ្ឋាននាគទឹកមួយនិងបើកឲ្យមានការចូលរួមពីមនុស្សគ្រប់មជ្ឈដ្ឋានដោយមិនគិតលុយទេតែតងទៅនឹងបញ្ហានេះដែរលោកអោបូរិនមេបញ្ជាការកងរាជអាវុធហត្ថខេត្តបន្ទាយមានជ័យបានឲ្យដឹងការពីល្ងាចម្សិលមិញថាកម្លាំងរបស់លោកពិតជាបានខកខ្លួនចែបារាំងមកសួរនាំនៅក្រុងប៉ោយប៉ែតមែនដោយសារតែមានសាកសី2ទៅ3នាក់បានរាយការណ៍ប្តឹងមកសមត្ថកិច្ចតាក់ទងទៅនឹងការប្រើប្រាស់ឈ្មោះនិងកិត្តិយសថ្នាក់ដឹកនាំនិងករណីសង្ស័យឆបោកដោយចេតនារត់ការដកអភិបាលក្រុងប៉ោយប៉ែតចាស់ហើយដាក់អ្នកថ្មីក្នុងនោះក៏ពាក់ព័ន្ធទៅនឹងការទារកូមីសុងកន្លែងជួជប់លៀងចុងភៅភ្លេងលោកថាការខកខ្លួនទាំងចែបារាំងនិងឈ្មោះអោកសុផានដើម្បីធ្វើការសួរនាំទៅតាមនីតិវិធីនិងរកវត្ថុតាងដាក់បន្ទុកចំណែកឯលោកងៅមេងជ្រួនក៏បានអត្ថាធិប្បាយផងដែរថាលោកបានឮព័ត៌មានពីស្ត្រីឈ្មោះចែបារាំងនោះផ្សព្វផ្សាយរត់ការនិងអាចឆោបោកដែរស្ត្រីនោះសំអាងដោយបំផោងថាខ្លួនជាជំទាវនិងសាច់ញាតិថ្នាក់ដឹកនាំកម្ពុជាហើយការផ្សព្វផ្សាយដូចនេះវាគឺជាអំពើឆោបបោករកផលប្រយោជន៍និងជាការបំផុសចលនាឲ្យច្របូកច្របល់នៅក្នុងចំណោមមន្ត្រីរាជការហើយវាក៏ជាការវាយបំបាយសតិអារម្មណ៍ផងដែរ